បាទបាទបងប្អូនគាំទ្រអត់បាទសម្រាប់កីឡាករបាទកម្ពុជាដណ្ដើមប្រាក់លានបែបហ្នឹងអូចុះយ៉ាបាទគូនេះនេះបាទក្រៅបុកបាទបុកបាទជើងនេះគឺទីរះហើយក្រហមនេះគឺពេជ្រសម្រាប់ប៉ះខាងគាត់ថាI'm sorry.
បាទទឹកទី3ទីរះបាទដូចជាកំណត់មានព្រៀមតែទឹកទី2បាទទីរះរាប់បាទអូយមកជើងអាយ៉ាអាយ៉ាមកចេះបាទទឹកនេះបាទក្រហមវាមានកម្លាំងវិញមកចង់ទឹកបាញ់ក្រហមវាអស់